งอคะแนนในครั้งไงนี้ยังมาทวงมันเตะชุดยำจมูกยังไตรอ่างนี้ยำเมียนมันเตะห้าไว้ต้มจุ่มนวลมากระชายประตอมาตีดยำเมียนสไตล์แบบนั้นหานี่ยำเมียนไทยได้สำหรับอังยำจมูกchuộtนั่งต่อเลยจับดาวทัวร์จมูกยำต่างออกนี้แต่บางแล้วยำจับดาวจัดทายหนึ่งเรื่องมันเตะเนี่ยวิสอาสันนี่เลยนั่งจังยังปูเฮาย่ำจับดำหนักตัวมาเต้
នេះឥឡូវនេះម្ទេសរបស់យើងបានស្ពបហើយខ្ញុំចាប់ដើមស្រង់វាចេញនេះតំទេខ្ញុំចាប់ដើមលាងត្រីនេះខ្ញុំប្រើអំបិលដើម្បីលាងសម្អាតត្រីនេះឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់អាំងត្រីនេះឥឡូវនេះខ្ញុំចាប់ផ្ដើមយកម្ទេសដែលស្រស់មិញហ្នឹងយកមកចិញ្ច្រាំវានេះបន្ទាប់ពីម្ទេសនឹងម៉ត់ហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ស្ករសចូលទឹកខ្មេះម្សៅស៊ុបអំបិលទឹកដែលបានដាំពុះដាក់មកយើងកូរវាឲ្យសព្វមកនេះបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមដាក់សណ្តែកបណ្ដុះចូលអូយក្លិនវាឡើងឈ្ងុយមកហ្មងណានេះបន្ទាប់មកទៀតខ្ញុំដាក់ខ្ទឹមចិញ្ច្រាំចូលបន្ទាប់មកទៀតខ្ញុំទុកវារយៈពេល1ម៉ោងដើម្បីវាងុំសិននេះឥឡូវហ្នឹងត្រីរបស់យើងបានឆ្អិនហើយនេះម្ទេសជ្រក់ត្រីអាំងរបស់យើងឆ្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាឆ្ងាញ់ខ្លាំងមែនតើហ្មងណា
អរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយ